អ្នកនាងវិនពួកយើងជួបគ្នាជាលើកដំបូងមានអ្វីអាចឲ្យខ្ញុំជួយបានទេខ្ញុំគ្រាន់តែចង់និយាយខ្ញុំត្រូវការជំនួយខ្ញុំកេងមិនលូឲ្យតែបិទភ្នែកគឺយល់សប្តិអាក្រក់ចាំបានទេថាយល់សប្តិអាក្រក់ពីអ្វីខ្ញុំបន្តយល់សប្តិឃើញខ្មោចយិនស៊ីសងនិងថ្ងៃដែលឡើងជាយិនជួបគ្រោះថ្នាក់ឆាប់ឡើងបងម៉ាញ់បើពិតជាចង់ជួយមែនរក្សាសណ្ដាប់ធ្នាប់ត្រង់នេះហើយខ្ញុំទៅប្រមូលព័ត៌មានគ្រោះថ្នាក់ណានៅចាំប្រព័ន្ធមានទៀតអីយ៉ាងណាខ្ញុំទៅយកព័ត៌មានផ្ដាច់នេះទោះជាមានអ្នករបួសក៏មិនមែនជាទំនួលខុសត្រូវក្រុមការងារដែរគេនេះទៅជាក់ណាស់ទម្លាប់មួយរឿងដែលខ្លាចបំផុតរឿងដែលចង់ចាំតិចបំផុតខ្ញុំដាក់ចូលប្រអប់មួយចាក់សាវេទុកឲ្យដាក់នៅជ្រុងម្ខាងសម្រួលអារម្មណ៍ពេលនេះមិនត្រូវបញ្ញាប់សម្រេចចិត្តទេស្ថានភាពអ្នកនាងខ្ញុំមើលឃើញពីចំណុចការស្លាប់យិនស៊ឺសងជាចំណុចចាប់ផ្ដើមការស្លាប់លៀងជីងយិនជាមូលហេតុពិតប្រាកដម្នាក់ដំបូងធ្វើឲ្យគេងមិនលក់តែអ្វីដែលធ្វើឲ្យគេងមិនលក់ពិនគឺការកិច្ចវេះអ្នកបន្ទាន់អញ្ចឹងចោតជាការយល់សប្តិជាការសម័យឬក៏ការពិតតើពិតជាបានឃើញគេលងតឹងដល់តភ្នែកអន់ខ្ញុំមិនចាំទេខ្ញុំពិតជាមិនចាំមែនព័ត៌មាន10ឆ្នាំមុនខ្ញុំចាំបានច្បាស់ណាស់តែថ្ងៃនោះអ្វីដែលខ្ញុំចាំបានគឺភ្លៀងធ្លាក់មានព្យុះធំហើយនៅចំណុចកណ្ដាលចំណុចសំខាន់បំផុតផ្នែកសំខាន់បំផុតនៃរូបគុំកំពុងបាត់អាចថាផ្នែករូបគុំនោះលាក់នៅកន្លែងណាមួយគ្រាន់តែរកវាមិនទាន់ឃើញនឹងជួយខ្ញុំបានទេធ្លាប់សាកព្យាបាលដោយសណ្ដំទេលទ្ធផលវាខុសគ្នាទៅតាមមនុស្សម្នាក់ល្អវិនហ៊ុយសិនក្រុមតាណានឹង SNK ដាក់នុយឲ្យមនុស្សទៅថតនៅលើទឹកភ្លៀងពួកគេមិនដឹងគ្រោះថ្នាក់ឬធ្លាប់បកពើពីស្ថានភាពនេះមិនដែលបញ្ជូនមនុស្សទៅស្លាប់ទេនាងបានដកខ្លួនហើយមិនមែននៅ SNK ទេកាន់តែមិននៅក្នុងវិស័យព័ត៌មានអ្វីត្រូវខ្វល់ទៀតទេថាតែទីនោះប្រកាសជាខ្ញុំត្រូវខ្វល់អូខេឥឡូវកុំខ្វល់នឹង SNK ឬអត់បើខ្ញុំឃើញមនុស្សមានគ្រោះថ្នាក់ក្នុងនាមជាអ្នកអាជីពមិនឲ្យខ្ញុំទៅដាក់ទានពួកគេទេដោយសារជំនាញបើកបរនាងដើម្បីជៀសវាងគ្រោះថ្នាក់ខ្ញុំបើកជូនទៅ
មកវិញកំចាត់ទៅ ចុះទៅ ត្រឡប់មកវិញណាបាត់បាននៅគ្រោះថ្នាក់ណាទៅផ្ទះទៅឆាប់ ទៅខត់ទៅទីនេះគ្រោះថ្នាក់ណា ទៅវិញ បាន ទៅ ឲ្យគុំខត់ទៅ ទីនេះគ្រោះថ្ ទៅ នាក់ វិញទៅ ឆាប់ថតទៀត ទៅ ទៅ ផ្ទះវិញទៅ ទៅវិញ ខត់ទៅ មិនមិនគួរនៅទីនេះទេឆាប់ថត ទៅផ្ទះវិញទៅ ទៅផ្ទះវិញទៅ ទីនេះគ្រោះថ្នាក់ណា ចាំទៅផ្ទះវិញទៅ ទៅផ្ទះវិញទៅ នឹងជិញ្ចិនខ្ញុំមិននៅលោកធ្វើព័ត៌មានរបៀបនេះចាយលើទិញវីដេអូចាប់បញ្ជូនមនុស្សទៅស្លាប់ទេ ទិញវីដេអូស្អីនិយាយអីខ្ញុំមិនយល់ទេពលរដ្ឋត្រឡប់ទៅផ្ទះវិញទៅសូមឲ្យក្រុមអគ្គិភ័យមកសង្គ្រោះ បើមានរឿងអីកើតឡើងអ្នកណាទទួលខុសត្រូវកុំឲ្យខុសឈ្មោះ SNK អសោះ ពេលវិនហ៊ុយសិនធ្វើព័ត៌មានហៅថាព័ត៌មានទៅគឺដល់ពេលឡើងជំនឿធ្វើវិញខ្លាយជាសម្រាប់អញ្ចឹងខ្ញុំឃើញអសត់ថាថ្ងៃនេះបងវិញយើងយាមចូលទៅក្នុងភ្លើងបងនឹងខ្ញុំមកខុសគ្នាទេបងម៉ែអ្វីដែលខ្ញុំធ្វើនៅថ្ងៃនេះគឺបងជាអ្នកបង្រៀនខ្ញុំទេបំរើចាត់ការជួយសង្គ្រោះគេចេញគេធ្វើខ្ញុំជាអ្នកកសាអាជីពនៅ SNK បើមិនជាអ្នកកសាសូមចេញទៅរៀនចេញទៅគេនេះគ្រោះថ្នាក់ណាស់កន្លែងនេះគ្រោះថ្នាក់ណាស់មានសុវត្ថិភាពទេបងម៉ែបើពិតជាចង់ជួយមែនរក្សាសណ្ដាប់ធ្នាប់នៅទីនេះហើយខ្ញុំទៅយកព័ត៌មាន អ្នកនេះនៅចាំបានព័ត៌មានផ្ដាច់មុខទៀតទេ យ៉ាងណាខ្ញុំទៅយកព័ត៌មានផ្ដាច់មុខទោះជាមានអ្នករបួសក៏មិនមែនជាពលរដ្ឋខុសត្រូវក្រុមការងារដែរបងម៉ែគោលដៅជួយយើងខុសគ្នាតែបេសកកម្មស្តៀងគ្នាអាចរួមការងារគ្នាបាន អេអ្នកទាំងពីរកុំទៅមកទៀតអីទៅផ្ទះវិញទៅមានអ្នកនៅខាងក្នុងទៀតទេ មិនដឹងទេទុំដងជាមាន ខ្ញុំទៅវិញសិនទៅ សាម្ដងទៀតបានទេខ្ញុំចិត្តទៅដល់ការចងចាំហើយ នេះជាការធ្វើលើកដំបូងខ្ញុំមិនចង់ឲ្យបង្ខំទេ ហើយភ្ជួរភ្លាននឹងទឹកចំនួនមិនអាចឲ្យខ្ញុំលងស្លាប់ផងហេតុអីកេងត្រូវសណ្ដាំនៅទីនេះអាចគ្រោះថ្នាក់ ខ្ញុំមានកាតព្វកិច្ចការពារអ្នកនាង ហេតុអីផ្ដោតក្តីសង្ឃឹមហើយធ្វើឲ្យខកចិត្តវិញអញ្ចឹង ខ្ញុំក៏ចង់ឲ្យចងចាំវិញដែរតែលក្ខខណ្ឌដំបូងមិនអាចយកជីវិតទៅបដូរទេវាមិនគួរកើតក៏មិនអាចធ្វើបាន ល្អកក់ពេលមួយឲ្យខ្ញុំស្អែកខ្ញុំនឹងមកវិញ សុំទោសស្អែកខ្ញុំរវល់ពេញអស់ហើយពួកយើងធ្វើទៅតាមការណាត់ជួបដើមទៅអាទិត្យក្រោយជួបគ្នា អញ្ចឹងខ្ញុំចាំបានថ្នាំល្ងុយគេង យប់នេះទៅផ្ទះសម្រាប់ចុះ ចាងជាយិនឯងមកធ្វើអីទីនេះអីមិនដឹងទេថាពួកឯងធ្វើឲ្យគាត់ខឹងទុកខ្ញុំទៅវិញ លោកពូអ្នកមីងសួស្ដីខ្ញុំអតីតមិត្តរួមការងាររបស់ចចខ្ញុំឈ្មោះលាវយានក៏ជាអ្នកកសែតដែរតាមពិតទៅការស្លាប់របស់គាត់មិនមែនធម្មតាទេពួកយើងស៊ើបដឹងថា ក្មួយស្រីឆាប់និយាយទៅ ឈប់សិនចចធ្លាប់និយាយថាក្នុងនាមជាអ្នកសារព័ត៌មានយើងគួរប្រមូលរឿងពីជ្រុងផ្សេងៗចូលគ្នាបង្កើតជារឿងនិទានមួយសម្រាប់ទស្សនិកជនឥឡូវរឿងគាត់មានតែជ្រុងមួយប៉ុណ្ណោះគ្រប់គ្រាន់ទេ ពួកយើងមិនមែនអ្នកកសែតពួកយើងជាគ្រួសាររបស់គេមិនថាការពិតឬរឿងមួយជ្រុងដែលឯងកំពុងតែនិយាយពួកយើងមិនចង់ស្ដាប់អ្វីទាំងអស់ពួកយើងគ្រាន់តែចង់រស់នៅដោយស្ងប់ស្ងាត់អ្នកកសែតពួកនាងគ្មានការងារធ្វើចេះតែចេញមកនិយាយនេះនោះមានយល់អារម្មណ៍ពួកយើងជាគ្រួសារទេគ្រប់ពេលពួកនាងនិយាយពួកយើងត្រូវប្រឈមនឹងវាម្ដងហើយម្ដងទៀតការឈឺចាប់ពួកយើងនាងយល់ដែរទេ សួស្ដីពូលៀងមីងលៀងខ្ញុំមន្ត្រីព័ត៌មានស៊ូស៊ីឈីងមានរឿងខ្លះខ្ញុំចង់ជម្រាបជូនមុនអនុវត្តតាមនីតិវិធីជាផ្លូវការតាមអ្វីដែលពួកយើងមានរហូតមកការស៊ើបអង្កេតមានបញ្ហាមួយសង្ឃឹមថាគ្រប់ភាគីទាំងអ្នកកាសែតនិងសមាជិកគ្រួសារអាចរួមដៃគ្នាស្វែងរកការពិត តុលាការបានចេញហើយកូនប្រុសខ្ញុំជាវីរៈជនហើយនោះជាគ្រោះថ្នាក់ធម្មជាតិព
ពួកយើងពេញចិត្តនឹងការសម្រេចនោះគ្មានអ្វីត្រូវដេញដោលទៀតនោះទេ ពូលៀង ចុះបើមិនមែនគ្រោះថ្នាក់ធម្មជាតិចុះបើបង្កដោយមនុស្សឬជាអំពើឃាតកម្មវិញ គ្ នោះ មានគុណសម្បត្តិនិយាយបំផុតគឺជានាង លោកពូអ្នកមីងរវាងពួកយើងមានការយល់ច្រឡំជាច្រើនមិនថាជារឿងអ្វីសុំទោសដែលធ្វើឲ្យមិនពេញចិត្តពិតជាសុំទោសមែនតែសង្ឃឹមថាពូមីងនឹងជឿថាពួកយើងពិតជាចង់ជួយចោះជឿខ្ញុំម្ដងទៅតែម្ដងនេះប៉ុណ្ណោះផ្ដល់ឱកាសឲ្យខ្ញុំធ្វើដើម្បីពូមីងធ្វើដើម្បីចោចផងចុះ កូនប្រុសខ្ញុំស្លាប់បាត់ហើយតើមានន័យអីទៀតទៅ ពួកយើងមានព័ត៌មានអាចបង្ហាញថាចោចត្រូវគេបំភាន់និងបង្ខំឲ្យចូលលូបង្ហូតតឹងរឿងនោះមិនគួរកើតឡើងទាល់តែសោះវាមិនសំខាន់ថាខ្ញុំជាអ្នកណាទេនេះមិនមែនបញ្ហាមនុស្សម្នាក់ឡើយមិនត្រឹមជាបញ្ហាគ្រួសារតែជាក្តីបារម្ភនៃពួកយើងរួមទាំងសាធារណជនក្នុងនាមជាអ្នកកសែតជើងចាស់ខ្ញុំជឿថាចោចចង់ឲ្យពួកយើងស្វែងរកការពិត មនុស្សដូចជានាងទោះនិយាយអ្វីក៏ពួកយើងមិនជឿដែរលោកពូអ្នកមីងខ្ញុំជាអ្នកចង់ក្រែងដែលឃើញចោចបើយើងសើរឿងក្តីនេះយើងអាចបង្ហាញគ្រប់យ៉ាងដែលពួកយើងរកបានថាមិនត្រូវឲ្យលាតត្រដាងការពិតពីក្រោយហេតុការណ៍នេះ ពួកយើងនឹងគិតមើល រឿងនិទានល្អស្ដាប់អ្នកណាក៏ដឹងថារឿងមិនពិតការពិតយ៉ាងណានោះត្រូវតែទទួលយក អង្គុយលេងសិនទៅឲ្យពួកគាត់បានគិតមើលសិនពួកគាត់ច្បាស់ជាមកវិញ ពួកគាត់ស្រឡាញ់កូនប្រុសយ៉ាងនេះពួកគាត់ច្បាស់ជាសម្រេចចិត្តត្រឹមត្រូវដើម្បីកូន នៅមកនិយាយទៀតអីបើអញចាប់បញ្ចុះបញ្ចុះមនុស្សដំបងត្រូវគិតថាពួកគេកំពុងតែគិតពីអ្វីនិយាយក៏ត្រូវការសិល្បៈដែរវឹបឡើងការពិតព័ត៌មាននោះជាអ្វីដែលពួកយើងខ្វល់តែប៉ុណ្ណោះគំនិតឪពុកម្ដាយការចងចាំកូនប្រុសគាត់គឺសំខាន់បំផុត ប៉ុន្តែមានរឿងមួយដែលយើងត្រូវទទួលស្គាល់ពួកយើងជាប្រភេទតែមួយ កំរិតស្រីដូចគ្នាទេ ពួកយើងមិនបានណាត់គ្នាទេតែម៉ោងដូចគ្នាកន្លែងដូចគ្នាគោលដៅដូចគ្នាធ្វើរឿងដូចគ្នា ខ្ញុំមិនចូលចិត្តគំនិតនេះតែគិតថាលើកនេះយើងគួររួមដៃគ្នា រឿងនេះខ្ញុំនិយាយ1000ដងហើយ SNK និង Open Platform គឺជាសត្រូវនឹងគ្នាបងព្រមចែកព័ត៌មានណា អញ្ចឹងឯងរើសយកនាងឯងនេះមិនមែនគូប្រជែងធម្មតាទេលោកឯងបានគ្រប់ពេល ច្រើនឆ្នាំហើយការពិតគឺខ្ញុំមកដល់ទីនេះគ្រប់ជំហានគឺខ្ញុំឡើងដោយខ្លួនឯង មិនតាន់ដល់ពេលមានឱកាសអាចថាអត់ទេ អេមិនងាយទេដែលយើងអាចអង្គុយជុំគ្នាសំវរកុំជំទាស់សម្ដីគ្នាបានទេកំពុងទាស់សម្ដីគ្នាហ៎គ្រាន់តែយកមូលដ្ឋានតក្កវិជ្ជាដែលគ្រប់គ្នាដឹងមកនិយាយខ្ញុំដឹងគ្មានអ្នកណាកែចរិតហើយគ្រប់គ្នាក៏ដឹងរឿងនេះដូចគ្នានេះហើយជារបៀបសង្គមផ្សព្វផ្សាយដំណើរការបាននិយាយយោងតាមតក្កវិជ្ជានោះដោយសារពួកយើងមានគោលដៅបណ្ដោះអាសន្នតែមួយពួកយើងគួរតែសហការគ្នាដើម្បីបង្កើនផលប្រយោជន៍ឲ្យច្រើនបំផុតខ្ញុំនិយាយខុសហ៎ តាមទ្រឹស្ដីមិនខុសទេ មានតែខ្លួនឯងដឹងថាខ្លួនឯងនិយាយអីអើយពួកយើងកំពុងខិតខំរៀងខ្លួនបងជីកកកាយរឿងនៅ SNK បងកំពុងតាមដានខាងផ្លូវការបងកំពុងរកចម្លែកក្នុងចិនហេតុអីពួកយើងមិនអាចអង្គុយចុះដោយសន្តិវិធីហើយចែករំលែកអ្វីដែលរកបានមិនចាំបាច់អង្គុយទេ ដែលខ្ញុំថាសហការគ្នាមុននេះក៏ព្រោះតែសម្បកក្រៅចង់បានព័ត៌មាននឹងការពិតដើម្បីក្រុមហ៊ុនដើម្បីឡើងតំណែងតែខ្ញុំយល់ថាក្នុងចិត្តពួកយើងគឺដើម្បីចោច ដើម្បីចោច ដើម្បីចោចអ្នកកាសែតលាំងជីងយិនដែលស្លាប់ពេលចុះយកព័ត៌មាននៅក្នុងហេតុការណ៍ព្យុះ500ឆ្នាំមានម្ដងពេលនេះគ្រួសារគាត់បានដាក់ពាក្យប្តឹងទៅតុលាការជាន់ខ្ពស់ស្នើសុំបើកការស៊ើបអង្កេតឡើងវិញថ្ងៃនេះការសម្រេចប្រកាសជាផ្លូវការចាស់ក្រុមតុលាការជាន់ខ្ពស់បានចេញបង្គាប់ថាដោយសារ
រណៈរួមទាំងមានភស្តុតាងថ្មីទៀតនោះត្រូវបានការស៊ើបអង្កេតចំពោះការស្លាប់នេះឡើងវិញ ពេលវិនហ៊ុយសិនធ្វើព័ត៌មានហៅថាព័ត៌មានកំពូលដល់ពេលលៀងជញ្ជិនធ្វើវិញខ្លាចជាមនុស្សសម្រាមអញ្ចឹងកុំភ្លេចឲ្យសោះថាថ្ងៃនោះបងជាអ្នករុញលាវយានចូលក្នុងភ្លើងបងនឹងខ្ញុំមិនខុសគ្នាទេបងម៉ែនអ្វីដែលខ្ញុំធ្វើនៅថ្ងៃនេះគឺបងជាអ្នកបង្រៀនខ្ញុំនោះទេខ្ញុំចង់ដឹងគឺការពិនមិនមែនអ្នកលៀងឈ្មោះឬរងថ្មបាក់ចំនួនខ្ញុំមិនចង់ឲ្យមានរឿងកើតឡើងទេ SNK ដំណើរការធម្មតាតម្លៃស្តុកឡើងចុះមិនលើសចំនួន 5% ទេលោកនៅតែជាតំណែងចាងវាង SNK ឈរនៅលេខ1ខាងទំនុកចិត្តពីមហាជនអាចធ្វើបានទេ បើសិនចាំបាច់លើកពីចំណុចទាំងនេះអាចកែប្រែបានខ្លះទេដូចជាតំណែងជំនួយការចាងហ្វាង ខ្ញុំអត់និយាយពីរដងទេ យល់ខ្ញុំនឹងទៅចាត់ការព្រាម មិនអីទេ អូខេម្ដងទៀត ផ្លូវចិត្តមិននឹងណូទេបើសិនជាបន្តទៀតអាចនឹងនាំផលមិនល្អ ខ្ញុំត្រូវតែដឹងឲ្យបានពីអ្វីដែលបានកើតឡើង ខ្ញុំយល់ស្របនឹងគោលបំណងនាងតែរឿងជាច្រើនត្រូវធ្វើតាមជំហានមិនអាចបង្ខំទេចិត្តនាងមិនចង់ចងចាំឡើយចង់បំបែករនាំងនោះត្រូវសន្សំ មិនអញសឹមទេគេបើការស៊ើបអង្កេតហើយខ្ញុំក៏ជាសាក្សីរួមម្នាក់ដែរ3ថ្ងៃខ្ញុំមានពេលតែ3ថ្ងៃប៉ុណ្ណោះខ្ញុំត្រូវតែចងចាំវាខ្ញុំត្រូវចងចាំវាឲ្យបាន លោកតុលាការសាស័យសំខាន់ពីរនាក់មិនអាចតាក់ទងបានទេរឿងនេះត្រូវការកត់ត្រាទុកម្នាក់នៅកាន់កាមេរ៉ា SNK Linser ម្នាក់ទៀតគឺក្រុមសង្គ្រោះឈុនជាជនដែលត្រូវជួយដល់លោកលៀងជីយិន តុលាការមិនទាន់កោះហៅអ្នកទាំងពីរយើងមិនទាន់ចាត់ចូលពីបទមើងងាយតុលាការនោះទេសូមមិនទាន់នីតិវិធី សូមក៏ហៅសាស័យទី1ជំនួយការចាងហ្វាងនៅ SNK ចាងជាយិនអ្នកនាងចាងជាយិនអាចរៀបរាប់បានទេអ្នកស្លាប់លៀងជីយិនត្រូវជាអ្វីអ្នកនាង ពួកយើងកាន់តំណែងជាជំនួយការចាងវាងដូចគ្នាអាចនិយាយបានថាជាគូប្រកួតប្រជែងដ៏ល្អមួយ គូប្រកួតប្រជែង ប្រជែងនឹងព័ត៌មានផ្ដាច់មុខព័ត៌មានល្បីនិងទេពកោសល្យក្រោយចាងវាងថ្មីចូលកាន់តំណែងការប្រកួតប្រជែងកាន់តែខ្លាំងជាងមុន នៅមួយថ្ងៃពីរថ្ងៃទៀតហុងកុងនឹងមានភ្លៀងធ្លាក់ខ្លាំងបានត្រូវការចេញក្រៅកុំភ្លេចយកឆាតតាមផងនឹងឲ្យភ្លៀងផងដែរពីខ្ញុំបេឡាអ្នកអានព័ត៌មានស្អែកជួបគ្នានៅម៉ោងដដែលបាយបាយ 3 2 1ខាត់អរគុណបេឡា អរគុណចាងវាងថ្មីមកដល់ហើយណែ នៅទេមិនទាន់ឃើញគាត់តាំងពីព្រឹកម្ល៉េះ ល្អណាស់តាន់ពេលសម្រាប់ពិធីជប់លៀង ចាំបាច់ខំប្រឹងដល់ម្លឹងឯងទាញឡើងខ្ពស់ អ ម្ ញ ល៉េះ គិតថាគ្រប់គ្នាស្រួលដោយហេហ្វៃមែនទេបើចាងវាងថ្មីសម្រាប់រស់រើទីកន្លែងនេះក្បាលកញ្ចាស់ដូចខ្ញុំនេះនឹងត្រូវខ្ទាតចេញមិនខាន No way សំណាងមកតាន់ពេលចាងវាងថ្មីមិនតាន់មកដល់ យ៉ាងម៉េចថ្ងៃទី1ក៏យឺតទៅហើយឬក៏ចេះធ្វើតែរឹកពៀមិនចេះធ្វើព័ត៌មានទេ ខ្ញុំមិនមែនអ៊ីងហ្វៃទេខ្ញុំមិនត្រូវការពួកអែបអបឡើយមើលទៅតំណងជាគំនិតរបស់លោកលៀងជីយិន
ជាជាងអង្គុយខាតពេលមិនក៏មិនរត់សូត្រពីនាងតែម្ដងទៅទោះជារបាយការណ៍ព័ត៌មានអាកាសធាតុអាចកាន់ឆាត់លោតចុះឡើងរួមទាំងរូបភាពមានតែការចុចមើលប្រកបដោយប្រសិទ្ធភាព នេះជាទស្សនវិជ្ជានៃការធ្វើព័ត៌មានលោកឯងលោកចាំងវាង ព័ត៌មាននេះមិនមែនជាឯកទេសរបស់ខ្ញុំទស្សនវិជ្ជាខ្ញុំមិនចូលចិត្តខ្ញុំដឹងតែថាតួលេខមិនកុហកកម្រិតនៃការចូលមើលនិងចំណូលពីការផ្សព្វផ្សាយពាណិជ្ជកម្មតែនេះគឺជាក្បួនខ្នាតរបស់ខ្ញុំសួស្តីខ្ញុំជាចាងវាងថ្មីគូចៅហោ Kingston សង្ឃឹមថាគ្រប់គ្នាសហការនឹងវិធីដឹកនាំថ្មីរបស់ខ្ញុំ កាដូតិចតួចមិនមានអ្វីច្រើនទេ ខ្ញុំផឹកទៅដល់គោសុខភាពល្អជាងផឹកស្រាម៉ោងធ្វើការស្វឹងស្រឿងការងារល្អជាងមុន Kingston លោកប៉ុនកំ pl ែងមែន ខ្ញុំនិយាយរួចហើយវិធីរបស់អ៊ីវ៉ៃមិនស័ក្តិសមនឹងខ្ញុំទេមិនចាំបាច់យកចិត្តខ្ញុំនឹងរបស់តិចតួចនោះទេបានសម្រេចគោលដៅលោកជាដៃគូរបស់ខ្ញុំ អញ្ចឹងលោកត្រូវយល់ស្របថាខ្លឹមសារល្អសំខាន់បំផុតសម្រាប់ព័ត៌មានទោះមានតុបតែងខ្លួនស្អាតដូចជាបេឡាក៏ដោយខ្លឹមសារជាចំណុចទាក់ទាញអ្នកចូលមើល នាងកំពុងនិយាយថានាងគិតថាខ្លួនឯងធ្វើបានល្អកម្មវិធីស្វែងរកការពិតជាកម្មវិធីចំណាយឲ្យច្រើនបំផុតក្នុងផ្នែកទូរទស្សន៍តែគ្រប់ភាគីមិនមែនសុទ្ធតែលេខ1ទេមានពេលខ្លះប្រធានរបបរសើបណាស់ប៉ះពាល់ដល់អ្នកផ្សាយពាណិជ្ជកម្មបាត់បង់ម្ចាស់ឧបត្ថម្ភប្រសិទ្ធភាពចំណាយទាបហេតុផលមួយដែលថាមិនគួរបត់ចោល ខ្ញុំឲ្យពីហេតុផលគោលបំណងផ្សាយព័ត៌មានមិនសម្រាប់តែរលុយការពិតមានតម្លៃដោយខ្លួនវាផ្ទាល់ ចាំតិចសុំទោសនាងនិយាយថារបស់មានតម្លៃមិនអាចរកលុយបានមែនទេនេះបានលឺស្អីហ្នឹងនេះជាលុយស្អីទៅ អ្វីដែលមិនយល់បំផុតនោះគឺហេតុអីផ្នែកទូរទស្សន៍ត្រូវការជំនួយការពីអ្នកម្នាក់គ្មានវិជ្ជាជីវៈម្នាក់គឺមិនអាចរកលុយបើខ្ញុំរើម្នាក់ចេះទាំងរកលុយនិងមានវិជ្ជាជីវៈវាមិនល្អទេ ចង់ឲ្យសេះរត់លឿនដោយមិនឲ្យសេះស៊ីស្មៅជូនពរសំណាងល្អ បើពិតជាអាចរកអ្នកជំនួសខ្ញុំបានមែនខ្ញុំអត់ប្រកាន់ទេ អញ្ចឹងនាងយល់ស្របហ៎អញ្ចឹងឡោះជួលជំនួយការចាងវាងម្នាក់ជំនួយការកន្លែង2នាក់របាយការណ៍បញ្ជីនឹងល្អហើយខ្ញុំអស់សម្លេងអាក្រក់ឆ្លើយតបយ៉ាងណាស្រេចទៅលើអ្នកទាំងពីរទេ បើគ្មានអ្វីទេខ្ញុំទៅយកព័ត៌មាន ខ្ញុំ ហើយ ទៅសម្រេចគោលដៅខ្ញុំដែរ គ្រាន់តែរំលឹកគ្មានអ៊ីងភ័យអ្នកទាំងពីរមិនអស់ចាតទេ ចាំបាច់ស្ដាប់គេរអ៊ូវែងឆ្ងាយម្លេះគេរៀនផ្នែកទីផ្សាររៀនទំនាក់ទំនងបន្ទាប់បន្សំគេមិនដែលធ្វើព័ត៌មានទេឃើញជាក់ស្ដែងហើយគេមិនទាន់ផ្ដាច់ទៅដោះគោបានផងបញ្ជូនមនុស្សរបៀបនេះឲ្យចូលមកមិនដឹងអ្នកស្រីហ្វាំងគិតអីទេឡើងតំណែងឲ្យខ្ញុំឬនាងក៏បានឬតែម្នាក់ទៅគឺចប់ហើយ ល្មមបានហើយឡើងជីងយិនស្គាល់គ្នាយូរហើយមិនទាន់ហាប់មាត់ក៏ដឹងដែរនិយាយចូលសាច់ការតែម្ដងមក ណែពួកយើងគឺជាមិត្តនឹងគ្នាពួកយើងរួមដៃគ្នាទៅបណ្ដេញគេចេញពី SNK រួចអ្នកណាឡើងជាមេអ្នកណាជាកូនចៅខ្ញុំមិនខ្វល់នោះទេ បំភ្លេចចោលទៅឡើងជីងយិនសូម្បីបេឡាក៏មិនជឿពាក្យកុហកនេះដែរបើមានសមត្ថភាពលទ្ធផលការងារល្អហេតុអីត្រូវខ្លាចគេដេញចេញ យ៉ាងម៉េចគិតថាអង្គុយនៅអហ្វីសបងម៉ែនខ្លាចជាបងម៉ែនទី2ទោះជាមានសមត្ថភាពគាត់ក៏មិនអាចធ្វើតាមគាត់បានដែរបើចង់ប្រយុទ្ធនាងនឹងចាញ់ ខ្ញុំមកទីនេះគឺដើម្បីធ្វើការមិនមែនមកប្រកួតប្រជែង មើលទៅក្រៅចុះមនុស្សខ្លះគួរតែនៅទីនេះចំណែកអ្នកខ្លះទៀតគួរតែចេញទៅមើលទីវាលវិនហ៊ុយសិនអាចបញ្ជាទីនេះបានតែមិនមែនបានន័យថានាងអាចនាងកំពុងតែដាក់ខ្លួនឯងក្នុងទ្រុងនេះមិនសមនឹងនាងទេ Hi Como ខ្ញុំនៅទីនេះ បើកវាំងនូន បាទ ចុងក្រោយសូមមើលស្ថានភាពអាកាសធាតុការប្រមានអំពីកម្រិតភ្លៀងធ្លាក់កំពុងមានប្រសិទ្ធភាពមានការរំពឹងទុកនៅពី3ម៉ោងទៀតនឹងមានភ្លៀងធ្លាក់ខ្លាំងចរាចរណ៍អាចកកស្ទះខ្លាំងជាងធម្មតាសូមជ្រាបជាព័ត៌មាន ខ្ញុំស៊ូស៊ីឈីងមន្ត្រីនៅផ្នែកការិយាល័យសេវាកម្មព័ត៌មានខ្ញុំចូលរួមការស៊ើបអង្កេតនេះក្នុងនាមជាបុគ្គលឯកជនអ្វីដែលខ្ញុំនិយាយមិនតំណាងឲ្យរដ្ឋាភិបាលឬក៏ជំហររបស់ ISO ឡើយ ប្រាប់បានទេថាត្រូវជាអ្វីនឹងអ្នកស្លាប់
ខ្ញុំធ្លាប់ធ្វើការផ្នែកព័ត៌មាននៅ SNK លោកលៀងជីងយិនធ្លាប់ជាថ្នាក់លើផ្ទាល់របស់ខ្ញុំ ចុះបន្តបញ្ចូលបម្រើការងាររដ្ឋ ភារកិច្ចមួយរបស់មន្ត្រីព័ត៌មានគឺរក្សាទំនាក់ទំនងជាមួយស្ថាប័នព័ត៌មានដូច្នេះខ្ញុំនិងលោកលៀងនៅជាមិត្តនឹងគ្នា ជាសង្ខេបខ្លីចំពោះភ្លៀងធ្លាក់ក្នុងពេល2ថ្ងៃខាងមុខយើងត្រូវប្រុងប្រយ័ត្នឲ្យបានខ្ពស់រក្សាទំនាក់ទំនងឲ្យបានល្អសង្ឃឹមថាអ្នកសារព័ត៌មានអាចបំពេញការងារផងនិងរក្សាសុវត្ថិភាពផ្ទាល់ខ្លួនផង អរគុណលោកប្រធានឥឡូវដល់វគ្គសំណួរចម្លើយលោកនៅជួរខាងមុខ POTV ព័ត៌មាននេះអាចរកបានតាមអ៊ីនធឺណិតតើការិយាល័យសេវាកម្មព័ត៌មានមានអ្វីលម្អិតបន្ថែមសម្រាប់សាធារណជនទេ ផ្អែកទៅតាមស្ថានភាពយើងនឹងមើលព័ត៌មានណាសមស្របក្នុងការបញ្ចេញមិនអាចនិយាយជារួមនោះទេ យើងនឹងចងក្រងទិន្នន័យពីនាយកដ្ឋានសេវាកម្មលូទឹកស្ថានីយ៍អូតូនិយមកម្រិតទឹកភ្លៀងនិងល្បឿនទឹកហូរសម្រាប់ឯកសារយោងតាក់ទងនឹងសុវត្ថិភាពបន្តិចទៀតនឹងមានសន្និសីទកាសែតតើមានសំណួរផ្សេងទីលោកនៅជួរខាងក្រោយគេ អរគុណណាស់ SNK ខ្ញុំចង់សួរលោកប្រធានការរៀបចំសន្និសីទកាសែតបែបថ្មីលើកមុនទទួលបានការសរសើរច្រើនលោកយល់យ៉ាងណាដែរអរគុណសម្រាប់ការទទួលស្គាល់នេះពួកយើងនឹងខំប្រឹងបន្ថែមទៀតដើម្បីរក្សាទំនាក់ទំនងល្អជាមួយមិត្តអ្នកសារព័ត៌មាន ថ្ងៃនេះមានតែប៉ុណ្្នឹងទេអរគុណទាំងអស់គ្នាជំនួយការចាងវាងមកដោយផ្ទាល់ច្បាស់ជាមិនមែនតែមកសួរនៅក្នុងសន្និសីទសារព័ត៌មានប៉ុណ្ណោះទេ បើគ្មានរឿងចាំបាច់ប្រហែលជាមិនមកទេខ្ញុំមានរឿងចង់ពិភាក្សា ខ្ញុំនៅចាំស្ដាប់ នាងក៏ដឹងថាពួកយើងទើបតែមានចាងវាងថ្មី គេទើបតែចូលបាន2ថ្ងៃពិបាកចុះសម្រងហ៎ គ្មានសមត្ថភាពដូចបងម៉ែនមិនងាយចុះសម្រងដូចហៀហ្វៃសមរភូមិនេះចាប់ផ្ដើមហើយ អញ្ចឹងលោកចង់ឲ្យខ្ញុំជួយលោកមានគំនិតអី ពេលមានសំណើខ្ញុំនឹងប្រាប់ឲ្យដឹងខ្ញុំគ្រាន់តែចង់ដឹងថានៅនិយាយបានអត់ ឲ្យតែខ្ញុំអង្គុយកៅអីនេះខ្ញុំបើកទ្វារស្វាគមន៍ជានិច្ចឲ្យតែមានប្រយោជន៍ទាំងសងខាងខ្ញុំមិនប្រកាន់ថាទៅស្ថាប័នណាឡើយ ទុកចិត្តចុះនាងនឹងមិនខាតបង់ឡើយ ខ្ញុំបានគូចៅហោសូមសច្ចាចេញពីចិត្តប្រកាសនឹងបញ្ជាក់យ៉ាងប្រកបថារដ្ឋសក្ខីកម្មដែលខ្ញុំផ្ដល់ជូនគឺជាការពិតទាំងស្រុងនិងគ្មានអ្វីក្រៅពីការពិតទេ ការពិតទាំងស្រុងអញ្ចឹងឯង អីចង់ទៅណា ខ្ញុំមិនគិតថាពាក្យពិតអាចចេញពីមាត់គេទេ លោកគ្រូកញ្ញាចាងចាយិនទើបតែនិយាយថាលោកធ្លាប់ប្រាប់ថាជំនួយការចាងហ្វាងអាចនៅតែម្នាក់ឯងប៉ុណ្ណោះខ្ញុំថាកញ្ញាចាងចាយិននេះយល់ច្រឡំលើខ្ញុំហើយខ្ញុំបណ្ដាលគ្រងនឹងបញ្ឈប់បុគ្គលិកទេ ធ្វើកាបូបដៃមួយដ៏ស្រស់ស្អាតវាមិនងាយទេដើម្បីបានស្បែកក្រពើល្អឥតខ្ចោះបែបនេះត្រូវចិញ្ចឹមក្រពើទឹកប្រៃកសិដ្ឋានធំបំផុតប្រហែលជាស្ថិតនៅក្នុងប្រទេសប៉ាពួរញូហ្គីនីដើម្បីកាត់វាឲ្យបានស្អាតត្រូវការឧបករណ៍ល្អក្របពេជ្រទាំងនេះបានពីការជីករ៉ែជនជាតិអាហ្វ្រិកហើយសារធាតុស្អិតវិញទំនងជាបានមកពីជ័រកៅស៊ូនៅអាស៊ីអាគ្នេយ៍យើងនេះឯងអ្នករចនាម៉ូដជនជាតិបារាំងជាងជាជនជាតិអ៊ីតាលីម៉ាកយីហោចក្រភពអង់គ្លេសហើយខ្ញុំទិញវានៅហាងលក់ទំនិញនៅហុងកុងការដឹកជញ្ជូនការលក់ការធ្វើទីផ្សារអាចពាក់ព័ន្ធនឹងមនុស្ស 10000 នាក់ពួកគេនិយាយភាសាផ្សេងគ្នាគោរពសាសនាខុសពីគ្នាថាមិនត្រូវពួកគេអាចស្អប់គ្នាដោយសារកត្តាប្រវត្តិសាស្ត្រនយោបាយវប្បធម៌ឬលទ្ធិជាតិនិយមកថាបានតែយ៉ាងណាពួកគេបានរួមការងារជាមួយគ្នាដោយមិនដឹងខ្លួនដើម្បីបង្កើតបានផលិតផលល្អឥតខ្ចោះនេះពួកគេសហការគ្នាមិនមែនព្រោះតែបញ្ជាឬច្បាប់ណាមួយទេតែគឺទីផ្សារលុយអាចធ្វើឲ្យមនុស្សផ្សេងគ្នាបំពេញតួនាទីរៀងៗខ្លួនដើម្បីរួមគ្នាផលិតរបស់មួយឡើងវាជួយជំរុញសេដ្ឋកិច្ចនិងផលិតភាពឆ្លងកាត់បណ្ដាប្រទេសនានាធ្វើឲ្យមនុស្សជាតិនិងបណ្ដាប្រទេសមានសន្តិភាពកាន់តែខ្លាំងហ
ហើយផលិតផលរបស់ពួកយើងមានឈ្មោះថាព័ត៌មានយល់ដែរទី យល់ច្បាស់ណាស់ អបអរកាន់តំណែងថ្មីជូនពរជោគជ័យ ក្រែងលេងកូនគោលជាមួយនឹងហៀវភ័យក្លឹបបាញ់កំភ្លើងមិនក៏បណ្ដោយឲ្យគេចូលមកអញ្ចឹងត្រូវរិះគន់ទៅបាន ក្នុងវចនានុក្រមខ្ញុំគ្មានឡើយពាក្យថាទេមានតែពាក្យបដិញ្ញាពួកគេបើកឲ្យខ្ញុំចូលទស្សនាបញ្ជាក់ថាជោគជ័យមួយជំហាន ខ្ញុំមកពីចម្ងាយដើម្បីតែនិយាយអត់ប្រយោជន៍ចឹងនេះ Kingston រឿងសម្រាប់គោលដៅខ្ញុំប្រកាសជាប្រកាយជាងចាំងជាយិនអាហារល្ងាចមកពេលស្រាចិនមកដបអ្នកឧបត្ថម្ភណាដែលខ្ញុំមិនធ្លាប់យកបាននោះចំពោះរឿងព័ត៌មានខ្ញុំសវត្ថិភាពជាងចាំងជាយិនដាច់ខ្ញុំមិនដើរលើផ្លូវមិនច្បាស់មិនធ្វើឲ្យនរណាខឹងក៏មិនយកលុយទៅចោលដោយកម្មវិធីស្វែងរកការពិតទំនាក់ទំនងខ្ញុំស្គាល់មន្ត្រីនៅការិយាល័យព័ត៌មានគ្រប់ទំនាក់ទំនងចាត់ចែងយ៉ាងរលូន ហើយមិនទៀតហើយណានាងឈ្នះពានពី3ល្អសម្រាប់ SNK ហើយចុះលោកឈ្នះម្ដងដែររឿងក្តីព្រីស៊ីតត្រូវទេ មួយក្រុមជាង10នាក់2ខែផលិតបានព័ត៌មានពិសេសមួយឈ្នះបានពានរង្វាន់មានអីពិបាកបើផ្ដល់មនុស្សនឹងពេលវេលាច្រើនខ្ញុំក៏ឈ្នះដែរលោកត្រូវយល់ចាំងជាយិនគឺជាសិល្បករត្រូវដកខាត់ធ្វើតែរបស់ប្រណិតប៉ុណ្ណោះនាងមិនអាចផលិតបានច្រើននឹងរហ័សទេមានព័ត៌មានមួយប្រើពេលដល់តែ2ខែគ្មានព័ត៌មានផលិតលឿនដូចខ្ញុំ SNK មានតែសម្បកតែប្រហោងក្នុងអ្វីដែលសំខាន់បំផុតនោះគឺខ្ញុំស្ដាប់បញ្ជាក្រោយលោកបង្ហាញគោលការណ៍ខ្ញុំបានទាំងអ្នកឧបត្ថម្ភនិងបកពួកខ្ញុំបានធ្វើអ្វីខ្លះគ្រប់គ្នាសិតតែបានឃើញចុះចាំងជាយិននាងមិនទាំងខ្ចីសម្ដែងខំធ្វើការនៅមុខលោកនាងមានទុកលោកនៅក្នុងភ្នែកទេ មិនចាំបាច់ត្រឹមតែដើរមើលក៏បានណាចុះឈ្មោះចូលបាញ់កំភ្លើងតែម្ដង អរគុណ Kingston គ្រប់គ្នាឃើញទេរ៉ាដាក្រហមឆ្អិនឆ្អៅកំពុងសម្ដៅមករកពួកយើងហើយអូតូនិយមថាព្យុះខ្លាំងមិនធ្លាប់មានពីមុនមកយល់យ៉ាងម៉េចដែរ កាលឆ្នាំ2017ព្យុះទីហ្វុងហាតូបានបោកបក់លើហុងកុងសញ្ញាពមៀនលេខ10ត្រូវបានបង្ហូតឡើងចំណតរថយន្តក្រោមដីនៅហឹងហ្វាឈៀនត្រូវជន់លិចកម្ពស់ទឹកជាង 1.8 ម៉ែត្រយើងអាចធ្វើវគ្គពិសេសមួយពីរបៀបបង្ការកុំឲ្យវាកើតឡើងម្ដងទៀតខ្ញុំបានសិក្សាពីប្លង់ប្រព័ន្ធលូកបង្ហូរទឹកថ្មីៗនេះ ឲ្យធុញ នេះគឺជាជំនាញរបស់ខ្ញុំណែសម្រាប់គ្រប់ចំណុចដែលមានការជន់លិចខ្លាំងចាត់អ្នកកាសែតស្រីកម្ពស់ទាបជាង 1.60 ម៉ែត្រឲ្យទៅរាយការណ៍ផ្ទាល់ទឹកនឹងឃើញឡើងដល់ត្រឹមចង្កេះមិនស្រួលត្រូវទឹកហូរនាំទៅទៀត មានទាំងគ្រោះថ្នាក់នៅរូបភាពតាក់ទាញ មានន័យថាអ្នកខ្ពស់លើស 1.6 ម៉ែត្រអាចសម្រាកនៅផ្ទះបានមែនទេ បើមានប្រធានបទអីលើកឡើងមកចុះ អ្នកទស្សនាមានការព្រួយបារម្ភពីរឿងទឹកជំនន់ប្រព័ន្ធ នេះ លូ ជាបញ្ហាបច្ចេកទេសវិស្វកម្មចង់ធ្វើរឿងហ្នឹងត្រូវការវិស្វករពិតត្រូវចំណាយទាំងលុយពេលវេលានិងធនធានគ្មានប្រសិទ្ធភាពសេដ្ឋកិច្ចសោះហើយខ្ញុំចង់បានលទ្ធផលភ្លាមវិនិយោគទាបចំណេញខ្ពស់ ខ្ញុំមានគំនិតមួយចិត្តដិតគ្នាដែរអញ្ចឹងចាំខ្ញុំប្រាប់ផ្សារទំនើបទុកចោលសំដៅលើផ្សារដែលនៅទំនេរគ្មានអ្នកជួលអ្នកក្នុងអ៊ីនធឺណិតចូលចិត្តរកអ្វីដែលថ្មី គំនិតនេះល្អណាស់ចាប់ផ្ដើមពីចំណុចសាមញ្ញមួយនិយាយពីការផ្លាស់ប្ដូរទម្លាប់អ្នកប្រើប្រាស់ពង្រីកទៅដល់សេដ្ឋកិច្ចសកលហើយនឹងទីផ្សារអចលនទ្រព្យគឺសុទ្ធតែជាពាក្យកលឹះដែលគេចាប់អារម្មណ៍បំផុតល្អមែនទែនឆាប់ចេញពីធ្វើការម្លេះ ភ្លៀងធ្លាក់ស្ទះផ្លូវចេញទៅស្រាវជ្រាវមុន ជូនពរសំណាងល្អខ្ញុំមិនចង់ដណ្ដើមកម្មវិធីស្វែងរកការពិតនាងទេ រួមដៃនឹងបិសាចលទ្ធផលនឹងមិនល្អឡើយ តាមខ្ញុំចាំបានប្រធានរបស់ផ្សារទំនើបដែលទុកចោលគឺជាកំណត់ចាំងចយានទាំងខ្ញុំនឹងចង់សិតតែយល់ថាគឺគួរឲ្យចាប់អារម្មណ៍ទៅប្រកល់ទៅឲ្យនាងខ្ញុំហៅការប្រជុំរៀបចំកម្មវិធីនោះថាកិច្ចប្រជុំរីករាយយើងទាំង3នាក់បានព្រមព្រៀងគ្នាថានឹងធ្វើការងាររៀងខ្លួនចង់ធ្វើការខាងរាយការណ៍ផ្ទាល់អំពីព្យុះហើយប្រធានបទដែលស៊ីជម្រៅនឹងត្រូវប្រកល់ឲ្យកញ្ញាចាំងចយានខ្ញុំសូមបញ្ជាក់
ខ្ញុំគ្មានការព្រមព្រៀងសម្ងាត់ជាមួយនរណាម្នាក់ឡើយហើយក៏មិនលំអៀងទៅរកខាងណានោះដែរការចោទប្រកាន់គ្មានមូលដ្ឋាននេះពិតជាហួសហេតុណាស់ ប្រជុំព្រឹកនេះត្រូវបានបញ្ចប់ហើយយើងនឹងជួបគ្នាវិញនៅម៉ោង 2 កន្លះនៃរសៀលនេះសម្រាប់សវនាការគោរព ពាក្យគេនិយាយមិនពិតទេ ក្រែងព័ត៌មានតាំងពីដើមអញ្ចឹងហើយតែគ្រប់គ្នាមានការបកស្រាយរៀងខ្លួនឥឡូវបង្ហាញទាំងអស់ចាំមើលថាខាងណាគួរជាជាង កាលពីមុនធ្លាប់តែត្រួតពិនិត្យលម្អិតដោយខ្លួនឯងឥឡូវអាស្រ័យលើទស្សនិកជននិងពួកគេទៅវិញ បងម៉ែនធ្លាប់និយាយដូចគ្នាមិនបាច់ត្រូវលេបគ្រប់យ៉ាងដែលគេបញ្ច្រកទេទុកចិត្តពួកគេខ្លះទៅ ពេលអ្នកគេមិនទទួលដោយការកោះហៅរបស់តុលាការនិងកិច្ចវេះមិនចូលរួមស៊ើបអង្កេតចែកដានពួកគេជាអ្នកដែលដឹងរឿងច្រើនបំផុតដូច្នេះខ្ញុំសង្ស័យថាមានមនុស្សនៅពីក្រោយខ្នងកំពុងរៀបរៀងកិច្ចការយុត្តិធម៌ហើយហេហ្វៃគិតយ៉ាងម៉េចដែរព័ត៌មាននេះសមនឹងជីកកកាយទេ បើនាងចង់ជីកកកាយនាងប្រកាសជាធ្វើវាមិនខានតែត្រូវបញ្ជាក់ឲ្យច្បាស់អ្នកចង់រាយការណ៍ឬចង់តាមរកពួកគេពាក់ព័ន្ធនឹងចោចពិតជារក្សាចំហអព្យាក្រឹតបានទេឧបមាថាបើសំណាងរកពួកគេឃើញមែនតើនឹងរាយការណ៍សម្ភាសឬបង្ខំពួកគេឡើងធ្វើសក្ខីកម្មនៅតុលាការហ៎ដឹងថានឹងសួរអញ្ចឹង តែបើមិនរាយការណ៍ដោយសារតែយើងស្គាល់ពួកគេមិនកាន់តែបាត់បង់ភាពអព្យាក្រឹតទេខ្ញុំយល់ថាពេលនេះកុំគិតច្រើនពេកអីធ្វើនឹងរកអ្វីអាចរកបានយ៉ាងណាឲ្យបានមុនពេលតុលាការកាត់ក្តីខ្ញុំក៏ចង់តែងប្រយ័ត្នល្បីពីរឿងនេះដែរមិនដើម្បីអ្វីផ្សេងទេ នាងថានឹងផ្សាយអញ្ចឹងផ្សាយទៅធ្វើដដែលផ្សារជាប់គ្នាកម្រិតទី6ពួកយើងនៅឆ្ងាយពីគេតែ6នាក់ប៉ុណ្ណោះមិត្តនៃមិត្តភ័ក្តិនឹងរកពួកគេឃើញ អញ្ចឹងយើងអនុវត្តតាមនីតិវិធីស្វែងរកមនុស្សបាត់ខ្លួនសួរនាំសាច់ញាតិនិងមិត្តភ័ក្តិត្រួតពិនិត្យបណ្ដាញសង្គមរកដំរីនិងរកឃើញក្រែងមានកំណត់ត្រាអ្វីថ្មីខ្ញុំមានណាត់ត្រូវទៅក្រៅពឹងលើអញហើយ អ្នកនាងវិនថ្ងៃនេះអត់មានណាត់ទេ រំខានម៉ោងបាយថ្ងៃត្រង់បានទេខ្ញុំពិតជាត្រូវការការព្យាបាលនេះមែ កាន់ ន តែមិនចាំបាច់កាន់តែល្អញឹកញាប់ពេកអាចនាំផលវិបាកធ្វើតាមគម្រោងដើមថ្ងៃប្រហ័សអាទិត្យក្រោយ ដល់ពេលនោះហួសពេលហើយទោះខ្ញុំចាំបានក៏គ្មានន័យដែរ ខ្លាចថានាងមិនចាំមូលហេតុបណ្ដាលមានពីរយ៉ាងការប៉ះទង្គិចខួរក្បាលឬការប៉ះទង្គិចផ្លូវចិត្តទាំងពីរមិនអាចបង្ខំព្យាបាលបានទេអ្នកនាងវិនខ្ញុំយល់ពីអារម្មណ៍របស់អ្នកនាងតែអារម្មណ៍អវិជ្ជមានដូចជាភាពតានតឹងនិងថប់បារម្ភអាចជំរុញយន្តការការពារខ្លួនធ្វើឲ្យកាន់តែពិបាកក្នុងការចងចាំអ្នកនាងមិនមែនរ៉ូបូតមិនអាចបង្ខំខ្លួនឲ្យអានឯកសារច្ ខ្ញុំ រើ ពិត ន ជាគ្មានពេលមែនខ្ញុំត្រូវការការចងចាំនោះ មិនអញ្ចឹងព្យាយាមបន្ធូរអារម្មណ៍ទៅដើរលេងសាកថ្មជីវិតឬក៏មើលកំ pl ែង ចាងใจเย็นណាចាងใจเย็นធ្វើឲ្យខ្ញុំនេះភ្ញាក់ផ្អើលទៀតហើយ ចាំមើលថាចង់បញ្ចប់នឹងភ្ញាក់ផ្អើលទៀតទេប៉ុន្តែលើកនេះខ្ញុំធ្វើមែនតែន តាមពិតទៅនាងអាចធ្វើជាជំនួយការចាងហ្វាងដោយសុខស្រួលតាបើកងភ្ជុះភ្លៀងធ្វើអីល្ងងមែនតើ បារម្ភពីចោចបារម្ភពីព័ត៌មានបារម្ភពីការពិតហេតុថាល្ងងដែរលោកចូលខុសក្រុមហ៊ុនមែនទេ ជប់សិនខ្ញុំគ្រាន់តែចង់ឲ្យនាងដឹងពីផលវិបាកប្រឆាំងនឹងខ្ញុំនឹងអ្នកស្រីហ្វាង SNK មិនទុកនាងនោះទេនាងក៏បានដឹងដែរនាងរឹងរូសបែបនេះកន្លែងផ្សេងក៏មិនចង់បាននាងដែរចុះនាងនឹងទៅអនុវត្តមនោគមវិជ្ជាព័ត៌មានដ៏ខ្ពស់របស់នាងណៃណាបដូរអាជីពធ្វើគ្រូបង្រៀនណាធ្វើ KOL ឬក៏ចាក់ចេញពីវិស័យនេះនាងដឹងហើយថាមាត់ខ្ញុំសាហាវប៉ុណ្ណាខ្ញុំនឹងនិយាយប្រខូចហែកហួរនាងនៅគ្រប់ទីកន្លែងហើយនឹងដឹងថាគ្មានកន្លែងសម្រាប់ចាំងចែយាននៅហុងកុងឡើយដល់ពេលនោះនាងនឹងយំសោកស្ដាយឆ្ងល់ខ្លួនឯងដែលចេះដឹងរឿងរបស់គេដែលមិនមែនជាប់សាច់ឈាមសោះនោះ មិនអីទេរាល់ពេលដែលលោកនិយាយខ្ញុំបានគិតសពហើយតែខ្ញុំនៅតែជ្រើសរើសធ្វើនោះបញ្ជាក់ថាខ្ញុំជាមនុស្សមានការបដិញ្ញាចិត្តប៉ុណ្ណា មិនមែនបដិញ្ញាចិត្តទេគឺហៅថាអាត្មានិយមការពិតអ្វីដែលពួកនាងសមានសម័យឡើងមកចុះបើការពិតមកដោយអ្វីដែលនាងគិតនោះបានចឹងជនអត់បានការដូចជា George SNK ហើយនឹងនាងគឺនឹងប៉ះពាល់ដល់កិត្តិយសវិស័យព័ត៌មានហុងកុងមិនក៏លេងហ្គេមដែលគ្មានអ្នកឈ្នះអញ្ចឹង ព្រោះព័ត៌មានគឺព័ត៌មានវាអព្យាក្រឹតគ្មានអ្នកឈ្នះអ្នកចាញ់អ្នកដែលកេងចំណេញពីព័ត៌មានទេតែជាអ្នកចាញ់ពិតប្រាកដ នេះធ្វើព័ត៌មានមិនបានប្រាក់ខែទេមិនអីទេឱកាសចុងក្រោយ
យើងបន្តទៀតទៅ ពេលតុលាការចាប់ផ្ដើមហើយមិនអាចថយក្រោយទេ អូខេអញ្ចឹងកុំបន្ទោសដល់ខ្ញុំគ្មានមេត្តាសោះ តុលាការគ្មានពាក្យថាមេត្តាមានតែត្រូវហើយនឹងខុសមានតែចំណុចខុសគ្នារវាងខ្ញុំនិងលោកខ្ញុំមើលតែសនិងខ្មៅហើយលោកពិភពលោកទាំងមូលគឺប្រផេះ សួស្តីថាកែខ្ញុំចង់ជាយានមកពី អានេះ SNK ធំមកផ្សាយស្ងាត់ចងំអញ្ចឹងហ៎ធ្លាក់កោតដំឡើងផងអី គ្រាន់តែចង់មកពិនិត្យមើលបកស្រាយតាម បា យ៉ាង នហើយ ណា បានហើយអញ្ចឹងគឺមកគោហើយមិនមែនមកទិញនោះទេមិនឲ្យសម្ភារឡើយ ពិតមែនហើយកាសែតពួកនាងគ្មានសិលធម៌ក្នុងខ្លួនទេខ្វះអីរឿងត្រូវផ្សាយតែចង់មកជន់ពួកយើង មិនមែនហើយ អរគុណ SNK មែនទេ ត្រូវបងលុយហើយ ផ្សារទំនិញទទេស្អាតមិនខុសពី KOL បង្ហោះតាមអនឡាញទេដំបងគួរឲ្យភ្ញាក់ផ្អើលពិតមែនតែនៅផ្សារទំនិញណាក៏ដូចគ្នាដែរថតដដែលគ្មានន័យទេមូលហេតុក៏ស្តៀងគ្នាដែរម្ចាស់កម្មសិទ្ធិរីប៉ៃការគ្រប់គ្រងមិនល្អឬក៏ កម្រិតក្រហមហើយនៅញ៉ាំមីទៀតបាត់ហាងទៅផ្ទះទៅ បងក្រហមតែក្រូចលឿងស្អីក៏ស្អីទៅសំខាន់អត់ភ្ញៀវដដែលគង់តែទៅផ្ទះទេ អីទៅទៅ សំដីអី អត់មើល ទៅ ទៅ មើ មើ ល ល ទៅ ទៅ ឆាប់ឡើង ខាងនោះ ទៅទេ ធ្វើយ៉ាងម៉េចទៅ អូចាំឲ្យគិតទៅមុខទូកន្លែង គេមានរឿងអីទៅមិនទៅខ្លាចតែច្បាស់ទេគេអស់ហើយធ្វើយ៉ាងម៉េចទៅសាក់ទៅតាមនោះទេអើយមានច្រកអើយ ក្រោយនេះក្រោយស្នាជុំតែខ្លាំងទៅ អើយ មកចាប់អត់បាន វានេះចេញទៅផ្លូវឌឹងហែម អូនណា អើយអ្នកតាមអត់បានទេ មានសាច់អីនៅពេលនេះ ម្ដងទៅមើលទៅមើលមកចេះឡើងលើឡា បានកំឡុង Feel the earth on the hill. I couldn't make it clear. I'm so confused.